សាខាសមាគមនារីខេត្តពោធិ៍សាត់សហការជាមួយសមាគមអតីតនិស្សិតសាកលវិទ្យាល័យ Chastity កម្ពុជានិងក្រុមហ៊ុន Revlon បានបើកវេទិកាតម្រង់ទិសយុវតីឆ្ពោះទៅកាន់ភាពជាអ្នកដឹកនាំជូនសិស្សនារីមកពីវិទ្យាល័យពោធិ៍សាត់និងវិទ្យាល័យទាចម្រាត់ចំនួន250នាក់ក្រោមប្រធានបទតម្លៃស្ត្រីស្ត្រីលើកកម្ពស់ស្ត្រីវេទិកានេះត្រូវបានធ្វើឡើងនៅថ្ងៃទី29ខែកុម្ភៈឆ្នាំ2020នៅមជ្ឈមណ្ឌលអភិវឌ្ឍបូរនីហ៊ុនសែនពោធិ៍សាត់ក្រមវត្តមានលោកជំទាវអែមប៉ាណាសមាជិការដ្ឋសភានិងជាសមាជិការប្រតិបត្តិសមាគមនារីកម្ពុជាថ្នាក់កណ្ដាលលោកជំទាវហ៊ុនចាន់ធីម៉ៅតនិនប្រធានកិត្តិយសសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់លោកជំទាវមនិតសឿសុជាតាអនុរដ្ឋលេខាធិការក្រសួងអប់រំលោកស្រីចាន់ភារីនាយិកាក្រុមហ៊ុន Revlon និងលោកសែមសសេនាអគ្គលេខាធិការសមាគមអតីតនិស្សិតសាកលវិទ្យាល័យ Chastity កម្ពុជាលោកជំទាវហ៊ុនចាន់ធីម៉ៅតនិនបានថ្លែងថាវេទិកានេះមានគោលបំណងផ្សព្វផ្សាយនូវចំណេះដឹងមួយចំនួនដល់ក្មួយៗយុវតីថ្នាក់ទី12ដើម្បីធ្វើជាមូលដ្ឋានក្នុងការពិចារណាក្រោយពីបញ្ចប់ការសិក្សានៅវិទ្យាល័យឈានឆ្ពោះទៅរកភាពជាអ្នកដឹកនាំដោយជោគជ័យនាពេលអនាគតនេះជាលើកទី4ហើយដែលសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តបានរៀបចំវេទិកាស្តីពីការបង្កើនភាពជោគជ័យសម្រាប់ស្ត្រីក្នុងភាពជាអ្នកដឹកនាំនិងការប្រកបអាជីវកម្មវេទិកាទាំងអស់នោះសុទ្ធតែមានសារៈសំខាន់និងចាំបាច់បំផុតសម្រាប់ស្ត្រីពិសេសក្មួយក្មួយជាសិស្សដើម្បីឈានឆ្ពោះទៅរកភាពជោគជ័យក្នុងការដឹកនាំនិងធ្វើសក្តីសម្រេចចិត្តយុវតីជាសិស្សថ្នាក់ទី12នៃវិទ្យាល័យពោធិ៍សាត់និងវិទ្យាល័យទាចម្រាត់បានស្ដាប់នូវការទូន្មានប្រៀនប្រដៅការផ្ដល់ជាគំនិតចំណេះដឹងនិងបទពិសោធន៍ល្អល្អពីវាគ្មិនថ្នាក់ដឹកនាំព្រមទាំងមានការលើកជាសំណួរចម្លើយនិងការបដិញ្ញាចិត្តផងដែរលោកជំទាវអែប៉ុណាបានថ្លែងថាវេទិកានេះគឺជាការស្វែងរកក្មួយៗជាក្មេងស្រីចូលរួមឲ្យបានកាន់តែច្រើនក្នុងឆាកនយោបាយដែលមានការគាំទ្រពីសំណាក់មីមីងអ៊ំអ៊ំនិងលោកគ្រូអ្នកគ្រូយើងទាំងអស់គ្នាចង់បដោះគំនិតដល់ក្មួយៗឲ្យមានក្តីស្រមៃមួយពិតប្រាកដគឺចង់ក្លាយជាអ្នកដឹកនាំដូចបរិសដែរដូច្នេះទៀមទាឲ្យក្មួយៗត្រូវតែមានសេចក្តីក្លាហានហ៊ានតស៊ូពុះពាររាល់ការលំបាកដើម្បីធ្វើឲ្យក្តីស្រមៃរបស់ខ្លួនក្លាយជាការពិតលោកជំទាវបានស្នើដល់ក្មួយៗត្រូវសិក្សារៀនសូត្រនិងដើរតាមគំរូវីរភាពអ្នកនយោបាយជាស្ត្រីដែលជាមនុស្សចាស់អំពីបទពិសោធន៍ជីវិតនយោបាយផ្ទាល់ខ្លួនជាច្រើនឆ្នាំកន្លងមកលោកជំទាវបានលើកឡើងថាបច្ចុប្បន្នស្ត្រីត្រូវបាននាយករដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខដឹកនាំបានយកចិត្តទុកដាក់ខ្ពស់ក្នុងការលើកកម្ពស់ស្ថានភាពស្ត្រីលើវិស័យនយោបាយលោកជំទាវអែមប៉ុណាបានបន្ថែមថាស្ត្រីជាច្រើនបានក្លាយជាអ្នកដឹកនាំនៅគ្រប់កម្រិតចាប់ពីថ្នាក់ជាតិរហូតដល់ថ្នាក់មូលដ្ឋានហើយពីមួយឆ្នាំទៅមួយឆ្នាំបរិមាណស្ត្រីក្នុងភាពជាអ្នកដឹកនាំកាន់តែមានចំនួនកើនឡើងជាលំដាប់ដែលស្របទៅនឹងយុទ្ធសាស្ត្រចាត់កោរបស់រាជរដ្ឋាភិបាលបានចាត់ទុកស្ត្រីជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចជាតិលោកជំទាវបានបន្តថាក្រោយពីទទួលបានចំណេះដឹងគំនិតនិងបទពិសោធន៍ល្អល្អសូមគួយគួយយកទៅប្រើប្រាស់គិតពិចារណាឲ្យបានល្អិតអន់ដើម្បីកែលម្អនិងបង្កើនគំនិតថ្មីរបស់ខ្លួនព្រមទាំងផ្សព្វផ្សាយបន្តដល់មិត្តភ័ក្តិរួមចំណែកក្នុងការលើកកម្ពស់ស្ថានភាពស្ត្រីក្នុងវិស័យនយោបាយឲ្យកាន់តែទូលំទូលាយបន្ថែមទៀតព្រមទាំងសូមអរគុណសន្តិភាពនិងបដិញ្ញាការពារសន្តិភាពឲ្យថិតថេរជាអមតៈ